បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះខ្ញុំសូមអនុញ្ញាតបង្ហាញជូនពុកម៉ែបងប្អូនបាទផ្ទះល្វែងពីរល្វែងបងប្អូនបាទលក់បង្ហើយបាទផ្ទះពីរល្វែងប្លង់រឹងបងប្អូនបាទនៅក្នុងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅបាទបងប្អូនផ្ទះនេះគឺនៅក្នុងតំបន់ឧស្សាហកម្មបងប្អូនមើលខាងនេះរោងចក្របងប្អូនមើលខាងស្ដាំក៏រោងចក្របងប្អូនមើលនៅខាងមុខនេះក៏រោងចក្របាទ ហើយផ្ទះនេះសង់នៅលើផ្លូវបេតុងបងប្អូនផ្លូវបេតុងហើយស្រាប់មានទឹកមានភ្លើងបាទហើយផ្ទះនេះទំហំដី4ម៉ែត្រកន្លះជម្រៅ18ម៉ែត្របាទសាច់ផ្ទះ13ម៉ែត្របាទជម្រៅ13ម៉ែត្រហើយមានបន្ទប់ទឹកមួយបន្ទប់គេង2បាទបន្ទប់ទទួលភ្ញៀវមួយខាងមុខសល់3ម៉ែត្រជាងបាទអញ្ចឹងបើសិនជាបងប្អូនចង់បាននៅក្នុងឱកាសនេះបាទយើងលក់តែតម្លៃតែ26800ទេបងប្អូន នៅក្នុងឱកាសចូលឆ្នាំនេះយើង promotion ពិសេសបើសិនជាបងប្អូនចង់បានព័ត៌មានលម្អិតបងប្អូនអាច call មកលេខ telephone ដែលខ្ញុំដាក់នៅខាងលើនិងខ្ញុំនឹងជំរាបជូនព័ត៌មានលម្អិតជូនបាទសូមអរគុណច្រើនសូមជម្រាបលាបាទ។